គម្រោងវិនិយោគចំនួន27គម្រោងជាមួយនឹងទុនវិនិយោគបាទ306លានដុល្លារអាមេរិកនៅក្នុងខេត្តបាទព្រះសីហនុទទួលបានការលើកបាទទឹកចិត្តពិសេសបាទពីរាជរដ្ឋាភិបាលកម្ពុជាដែលជាផ្នែកមួយជំរុញការវិនិយោគនិងដោះស្រាយបញ្ហាគាជាប់គាំងនៅក្នុងខេត្តបាទជាប់មាត់សមុទ្រមួយនេះគោលការណ៍លើកទឹកចិត្តបាទពិសេសនេះបាទធ្វើឡើងក្នុងកិច្ចប្រជុំលើកទី9ហើយរបស់ក្រុមការងារជំរុញការវិនិយោគក្នុងខេត្តព្រះសីហនុកាលពីព្រឹកបាទថ្ងៃទី29ខែសីហាឆ្នាំ2024ក្រោមវត្តមានរបស់អាយដាមឧបនាយករដ្ឋមន្ត្រីអូនពាន់មនីរតបាទរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបាទក្រុមការងារសារព័ត៌មាន Digital Cambodia Miss លំអិតលើរឿងរ៉ាវនេះដូចតទៅបាទក្រុមការងារជំរុញការវិនិយោគក្នុងខេត្តព្រះសីហនុបានសម្រេចជាគោលការណ៍ផ្តល់ការលើកទឹកចិត្តពិសេសដល់គម្រោងវិនិយោគនិងធុរកិច្ចចំនួន27គម្រោងដែលមានទុនវិនិយោគសរុបចំនួន306លានដុល្លារអាមេរិកសម្ដៅជួយជំរុញការវិនិយោគនិងដោះស្រាយបញ្ហាអាគារជាប់គាំងនៅក្នុងខេត្តជាប់មាត់សមុទ្រមួយនេះគម្រោងដែលទទួលបានការលើកទឹកចិត្តទាំងនេះរួមមានរោងចក្រកែច្នៃអាលុយមីញ៉ូមសិប្បកម្មកែច្នៃដែករោងចក្រផលិតបំពង់ទីបដែករោងចក្រផលិតចំណីសត្វរោងចក្រផលិតគ្រឿងសង្ហារឹមអាគារពហុមុខងារគម្រោងអភិវឌ្ឍលំនៅឋានស្ថានីយ៍សាកថ្មរថយន្តអគ្គិសនីសន្តាគារនិងភោជនីយដ្ឋានគូបញ្ជាក់ថាបន្ទាប់ពីការប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការដោយសម្ដេចថបដីនាយករដ្ឋមន្ត្រីនៃកម្ពុជាកាលពីថ្ងៃទី31ខែមករាឆ្នាំ2024ក្រុមការងារជំរុញការវិនិយោគនៅខេត្តព្រះសីហនុបានសម្រេចជាគោលការណ៍ផ្ដល់ការលើកទឹកចិត្តពិសេសដល់គម្រោងនិងធុរកិច្ចចំនួន61គម្រោងគិតត្រឹមត្រីមាសទី2ឆ្នាំ2024និងគម្រោងសរុបចំនួន110គម្រោងគិតត្រឹមថ្ងៃទី29ខែសីហាឆ្នាំ2024ដែលលើសពីគោលដៅសូចនាករក្នុងក្របខ័ណ្ឌតាមដានត្រួតពិនិត្យនិងវិនិច្ឆ័យតម្លៃការអនុវត្តកម្មវិធីពិសេសនេះជាមួយនេះឯកឧត្តមបណ្ឌិតសភាចារ្យហ៊ានសាហិបរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមការងារជំរុញការវិនិយោគក្នុងខេត្តព្រះសីហនុបានបញ្ជាក់ថាក្រៅពីការពិនិត្យផ្ដល់ការលើកទឹកចិត្តនិងការជំរុញការអនុវត្តវិធានការលើកទឹកចិត្តដល់គម្រោងវិនិយោគនិងធុរកិច្ចក្រុមការងារក៏កំពុងអនុវត្តវិធានការផ្សេងទៀតដើម្បីជំរុញសន្ទុះសកម្មភាពវិនិយោគក្នុងខេត្តដែលរួមមានការអនុវត្តយុទ្ធនាការទីក្រុងសុវត្ថិភាពការរៀបចំវេទិកាទាក់ទាញការវិនិយោគការសិក្សារៀបចំតំបន់សេដ្ឋកិច្ចពិសេសគម្រូកម្រិតខ្ពស់ការគ្រប់គ្រងដល់ការអភិវឌ្ឍសួនកសិឧស្សាហកម្មនិងការរៀបចំតំបន់អភិវឌ្ឍក្នុងខេត្តព្រះសីហនុទន្ទឹមនឹងនេះក្រុមការងារជំរុញការវិនិយោគក្នុងខេត្តព្រះសីហនុបន្តលើកទឹកចិត្តឲ្យធុរជននិងវិនិយោគិនដាក់ពាក្យឬស្នើមកក្រុមការងារជំរុញការវិនិយោគក្នុងខេត្តព្រះសីហនុដើម្បីទទួលបានអត្ថប្រយោជន៍ពិសេសផ្សេងៗពីរាជរដ្ឋាភិបាលកម្ពុជា